មេដឹកនាំតិហានស៊ីឈ្នុលរុស្សីរិទ្ធគុណការយាថាបតៃដល់មហិមាចម្ពោះការវាយមិនងាយឈ្នះអ៊ុយក្រែនប្រធានក្រុមតិហានស៊ីឈ្នុលរុស្សីដែលមានឈ្មោះថាវ៉ុកណឺបានរិទ្ធគុណការយាថាបតៃដល់មហិមារបស់រដ្ឋាភិបាលតិក្រុងឧស្គូចម្ពោះប្រៀបឈ្នះខានយោធាដល់យុទ្ធចារដោយនិយាយថាវាអាចចំណាយពេលច្រើនខែដើម្បីដណ្ដើមបានតិក្រុងបាក្មូតនៅអ៊ុយក្រែន រ so, ុស្សីបានព្យាយាមឡាំពាត់និងដណ្ដើមយកទីក្រុងនេះមុនថ្ងៃទី24ខែកុម្ភៈដែលជាខូបលើកទី1នៃការលុកលុយរបស់ខ្លួនកំបតាស័កសពរបស់កងកម្លាំងរបស់លោកពូទីនត្រូវបានគេនិយាយថាកំពុងកើជើងគ្នានៅលេណានថានខណៈកងតររបស់គាត់នៅតែបន្តតស៊ូលោកយ៉ូវគេនីព្រីកូស៊ីនប្រធានក្រុមទីហេនស៊ីឈូលវ៉ុកណឺ ដល់ល្បីអសោជបាននិយាយវិញប្រហារយោធារុស្ស៊ីចំពោះការប្រឹងប្រែងយឺតយ៉ាវដែលមានដណ្ដើមយកទីក្រុងបាកម៉ូតមកវិញដោយលើកផលថាទីក្រុងនេះគួរតាដណ្ដើមបានពីអ៊ុយក្រែនរួចហើយលោកបាននិយាយថាក្នុងសារជាបន្តបន្តតាមអនឡាញថាខ្ញុំគិតថាវានឹងកើតឡើងក្នុងខែមីនាឬខែមេសាដើម្បីយកទីក្រុងបាកម៉ូតអ្នកត្រូវតែចាត់ដាច់ការផ្គត់ផ្គង់ទាំងអស់វាជាកិច្ចការសំខាន់ វប្បធនភាពມັນជឿនលឿនដោយដែលយើងចង់បាននោះទេទីក្រុងបាខ្មូតគួរតែអាចដណ្ដើមបាននៅមុននៅមុនថ្ងៃឆ្លងឆ្នាំបើកុំតែមានការរយ៉ាឡៃថាបតាយុធាដ៏មហិមារបស់យើងទីនោះបន្តនេះពីនេះលោកបានមកຖາມថាព្រោះមានបញ្ហាច្រើនត្រូវដោះស្រាយតើមើលវាក៏នឹងអាស្រ័យលើថាតើយើងបន្តយឹតចៅបែបនេះឬក៏អត់នោះដែរលោកព្រឹកកូស៊ីន ក្លបបានចូលប្រកាសយោធារបស់រុស្ស៊ីបានប៉ុនប៉ងលូយកេច័យជំនះពីក្រមវកណឺដែលជាសញ្ញានៃអធិបុលកំពុងកាន់ឡើងរបស់គាត់និងសក្តានុពលនៃការប្រឆាដល់គ្រោះថ្នាក់នៅទីក្រុងមូស្គូការអះអាងរបស់ក្រុមហ៊ុនវកណឺថាបានដណ្ដើមបានទឹកដី ដោយគ្មានជំនួយពីកងទ័ពធម្មតាដែលលោកប្រេគូស៊ីនតែងតារិគុណជាប្រចាំនោះបានបង្កឲ្យមានការប៉ះទង្គិចគ្នាជាមួយនឹងថ្នាក់ដឹកនាំយោធាជាន់ខ្ពស់របស់ខ្លួននៅទីក្រុងបាខ្មូតមានបញ្ជាការរងម្នាក់ដែលមានអង្គភាពកំព្លឹងត្បាល់មកពីឆំមព្រំដែនរដ្ឋអ៊ុយក្រែនបាននិយាយថាការប្រជែងគ្នានៅតែមានសភាពខ្លាំងក្លាលោកបានកាត់សង្កត់ថាយើងត្រូវតទូស្គាល់ជោគជ័យរបស់សត្រូវ មានកងទ័ពរុស្ស៊ីធម្មតានៅទីនេះហើយពួកគេក៏មានក្រុមកំភ្លើងធំធម្មតាដែរហើយពួកគេបាញ់បានច្បាស់ច្បាស់ណាស់ភិកចារនៃប្រជាជនមុនសង្គ្រាម7មិញរបស់ទីក្រុងនេះបានចាក់ចែងដោយຕົកអោទៅអ៊ុយក្រែនជីកលេណថាថានរងងំលោកថារ៉ាស់ឌីស៊ីអូបាមន្ត្រីនាំពាក្យនៃកងពលតូច តបអាកាសលើ80របស់អ៊ុយក្រែនបាននិយាយថាពួកគេជឿថារុស្ស៊ីកំពុងបញ្ជូនកងទ័ពយ៉ាងច្រើនខ្ញុំក៏ថាវាមិនមាននិរន្តរភាពសម្រាប់ពួកគេក្នុងការបន្តវាយប្រហារបែបនេះទេមានតែលេចចរើនដែលសកម្មរបស់ពួកគេក៏ជើងគ្នាមានលេណដ្ឋានមួយដែលពួកគេមិនបានចម្លៀសអ្នករបួសឬអ្នកស្លាប់បានទេចំពោះអត្ថបទព័ត៌មាននេះដែរសូមចាំតែប៉ុណ្ណេះសូមអរគុណសូមគោរពលា